ហ្វេរសាត់នេះដែលខ្ញុំបានទៅថតគឺយើងមិនមែនទទួលបាននៅប្រាក់កម្រៃអីទេគឺយើងញ៉ាំកាហ្វេទៅអីលេងតែយើងឃើញតែសភាពស្អាតក៏យើងថតផ្សព្វផ្សាយទៅOK ជំរាបសួរអ្នកនរគ្នាថ្ងៃខ្ញុំពិតជាសប្បាយចិត្តមែនតើកើតនៅវីដេអូទេសចរនៅតាមខេត្តនានាបានទទួលអ្នកទស្សនារហូតដល់1លានជាង view បាទនៅមួយវីដេអូបាទពិតជាសប្បាយចិត្តអានេះជាការផលិតវីដេអូដំបូងខ្ញុំចុះទៅតាមខេត្តអញ្ចឹងសង្ឃឹមថាបងប្អូនអរគ្នានឹងនៅតែជួយគ្រប់គ្រងបាទនៅក្នុង TikTok ផ្លូវការ KC Travel វីដេអូដែលយើងបានផលិតបន្តបន្តគឺមានអ្នកទស្សនាបន្តបន្តរហូតពិតជាកម្លាំងចិត្តមួយដែលផ្ដល់មកយើងខ្ញុំមែនអញ្ចឹងអរគុណបងប្អូនដែលបាន like, share, comment ហើយសូមកុំភ្លេចតាមដានទស្សនាក្នុង channel YouTube ដូចជា Facebook page សង្ឃឹមថាបងប្អូននឹងជួយគ្រប់គ្រងនិងផ្ដល់ជាកម្លាំងចិត្តព្រោះកាពិតទៅធ្វើនេះគឺយើងអត់មានទទួលបាននៅប្រាក់កម្រៃអីទេតែអ្វីដែលយើងធ្វើនេះគឺយើងធ្វើចែករំលែកបានទីតាំងភូមិសាស្ត្រស្រុកខ្មែរយើងដែលស្អាតស្អាតដែលគាត់បានរៀបចំដូចជាកន្លែងកាហ្វេរសាត់នេះដែលខ្ញុំបានទៅថតគឺយើងមិនមែនទទួលបាននៅប្រាក់កម្រៃអីទេគឺយើងញ៉ាំកាហ្វេទៅអីលេងតែយើងឃើញតែសភាពស្អាតក៏យើងថតផ្សព្វផ្សាយទៅអញ្ចឹងសង្ឃឹមថាបងប្អូននឹងជួយគ្រប់គ្រងបន្តទៀតអញ្ចឹងជាចុងក្រោយសូមអរគុណបងប្អូនអរគ្នាដែលបានជួយគ្រប់គ្រងបាទវីដេអូនៅក្នុង page KC ដូចជា TikTok KC Travel អញ្ចឹងសូមអរគុណបងប្អូនអរគ្នា។